ប្រធានក្រុមប្រឹក្សាស្រុកស្ទោងលើកទឹកចិត្តដល់អាជ្ញាធរឃុំត្រូវតម្កល់ផលប្រយោជន៍រាស្ត្រជាធំ Monster Music Studio. លោកឡាយស៊ីលីប្រធានក្រុមប្រឹក្សាស្រុកស្ទោងបានលើកទឹកចិត្តអាជ្ញាធរឃុំត្រូវតម្កល់ផលប្រយោជន៍រាស្ត្រជាធំលោកបានលើកឡើងដូចនេះនៅក្នុងឱកាសដែលលោកនិងសមាជិកសមាជិកាព្រមទាំងលោកសាយកំឡមអភិបាលស្រុកនិងសហការីបានអញ្ជើញជាអធិបតីនៅក្នុងវេទិកាពិគ្រោះយោបល់ក្រុមប្រឹក្សាស្រុកស្ទោងអាណត្តិទី4នៅក្នុងឃុំទ្រាកាលពីព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2025លោកក៏បានបន្ថែមថាវេទិកានេះពិតជាមានសារៈសំខាន់ណាស់ដែលប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានមានឱកាសអាចលើកអំពីបញ្ហាឬក៏ទុក្ខកង្វល់របស់ខ្លួនជូនដល់សមាជិកសមាជិកាក្រុមប្រឹក្សាស្រុកក៏ដូចជាអាជ្ញាធរស្រុកបានដឹងបានឮនិងបានជួយដោះស្រាយទាន់ពេលវេលា ជាពិសេសត្រូវមានភាពក្លាហានហើយមិនត្រូវមានការភិតភ័យពីការគំរាមកំហែងពីបុគ្គលណាម្នាក់ឬក៏ស្ថាប័នមួយណានោះឡើយឲ្យតែពុកម៉ែបងប្អូនលើកឡើងពីបញ្ហាឬក៏កង្វល់ដែលពិតប្រាកដមិនរំលោភបំពានសិទ្ធិអ្នកដទៃជាមួយនឹងគ្នានោះលោកសែកំឡំអភិបាលស្រុកស្ទោងបានបញ្ជាក់ដាច់ខាតដល់អាជ្ញាធរឃុំទ្រាដែលមានរដ្ឋបាលឃុំនិងប៉ុស្តិ៍នគរបាលរដ្ឋបាលត្រូវសហការគ្នាក្នុងការចុះសិក្សាឲ្យបានដល់ទីតាំងផ្ទាល់នៅបញ្ហានិងទុក្ខកង្វល់របស់ប្រជាពលរដ្ឋឲ្យបានជ្រះស្រឡះជាពិសេសបញ្ហាទំនាស់ដីធ្លីឬការរំលោភបំពានទ្រព្យសម្បត្តិសាធារណៈរបស់បុគ្គលមួយចំនួនដែលតែងតែកើតឡើងដដែលៗថែមទាំងបង្កនៅការភ័យខ្លាចនិងជាអំពើអនាធិបតេយ្យដ៏រ៉ាំរ៉ៃនៅក្នុងមូលដ្ឋានឲ្យខន្តែបាន ជាពិសេសលោកក៏បានឱសានុវត្តដល់អាជ្ញាធរឃុំទ្រាត្រូវដោះស្រាយបញ្ហាទាំងនេះឲ្យបានដាច់ខាតដើម្បីឲ្យប្រជាពលរដ្ឋអស់មន្ទិលនៅក្នុងនាមជាអាណាព្យាបាលផ្ទាល់ជាចុងបញ្ចប់លោកសែកំឡំក៏បានណែនាំទៅដល់នាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំទ្រានិងលោកអធិការដ្ឋាននគរបាលស្រុកស្ទោងនិងមន្ត្រីក្រោមអាវ៉ានត្រូវសហការគ្នាឲ្យបានល្អប្រសើរឡើងបន្ថែមទៀតក្នុងការធ្វើឯកសារអត្រានុកូលដ្ឋានអត្តសញ្ញាណប័ណ្ណឬក៏ឯកសារដែលពាក់ព័ន្ធនានាជូនពុកម៉ែបងប្អូនប្រជាពលរដ្ឋដើម្បីបានប្រើប្រាស់តាមតម្រូវការជាក់ស្ដែងជាពិសេសការបំពេញនៅឯកសារចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធដែលកំពុងតែចាប់ផ្ដើមអត្ថបទលោកសំនៀងអង្គភាពប្រមាញ់ជាដែនធីវី។